ក្នុងនាមខ្ញុំជាអ្នកយកព័ត៌មានឲ្យវិទ្យុបរិវត្តកាឈូកសូមជម្រាបសួរលោកឧចលបាទជំរាបសួរលោកជំរាបសួរបងប្អូនអ្នកស្ដាប់វិទ្យុបដិវត្តកាឈូកក្រៅស្រុកនិងក្នុងស្រុកក្នុងសប្តាហ៍កន្លងមកនេះលោកប្រធានាធិបតីសហរដ្ឋអាមេរិកបារាក់អូបាម៉ាបានទៅចូលរួមសន្និសីទកំពូលនៅកម្ពុជាហើយបានជួបហ៊ុនសែននិយាយគ្នាអំពីរឿងសំខាន់សំខាន់ដូចជាការគោរពសិទ្ធិមនុស្សការរំលោភយកដីធ្លីប្រជាពលរដ្ឋនិងការដោះលែងលោកមុំសណ្ដដូអ្នកស្រីយមបុប្ផានិងអ្នកស្រីទឹមសមុនីប៉ុន្តែអ្នកទទួលខុសត្រូវរដ្ឋាភិបាលហ៊ុនសែនបានផ្សាយថាអត់មាននិយាយរឿងនេះទេផ្ទុយពីសេចក្តីប្រកាសរបស់សេតវិមានថ្មីថ្មីនេះតើលោកអាចអធិប្បាយអំពីបញ្ហាសិទ្ធិមនុស្សជាទូទៅនៅក្នុងពិភពលោកនិងនៅកម្ពុជាបច្ចុប្បន្ននេះបានទេបាទកាលណាគេនិយាយពីបញ្ហាសិទ្ធិមនុស្សគឺគេនិយាយពីបញ្ហាមនុស្សជាតិបញ្ហាសិទ្ធិមនុស្សនឹងវាស្ថិតនៅជាបច្ចុប្បន្នភាពរហូតនៅកន្លែងណាក៏ដោយកលតិសៈណាក៏ដោយពីព្រោះបញ្ហាសិទ្ធិមនុស្សនឹងវាមានអាយុស្មើនឹងមនុស្សជាតិយើងជាពិសេស2សប្តាហ៍កន្លងមកនេះគេនាំគ្នានិយាយពីសិទ្ធិមនុស្សនឹងច្រើនពីព្រោះលោកប្រធានាធិបតីសហរដ្ឋអាមេរិកអូបាម៉ានឹងអញ្ជើញទៅរួមជំនុំនៅក្នុងកិច្ចជំនុំនៅអាស៊ីប្រាក់គ្នាផងចឹងហើយបានតែគេនិយាយច្រើនទី1ក្រុមរបស់លោកអូបាម៉ានឹងគឺអ្នកស្រីសាម៉ាន់ថាផូវែលគាត់ដែលជាអនុប្រធានក្រុមប្រឹក្សាសន្តិសុខជាតិនៃសហរដ្ឋអាមេរិកដែលមានការទទួលខុសត្រូវលើតំណែងតំណងបេហុភៈគីនិងសិទ្ធិមនុស្សគាត់បានរំលឹកនិយាយថារបបហ៊ុនសែននឹងមានការរំលោភបំពានលើទួលនីតិនៃអង្គការក្រៅរដ្ឋាភិបាលនៅក្នុងស្រុកខ្មែរហើយគាត់និយាយច្បាស់ទៀតគឺថាពេលនិយាយនឹងគាត់មានប្រសាសន៍មុនលោកអូបាម៉ាអញ្ជើញទៅអាស៊ីគាត់ថានៅស្រុកខ្មែរគាត់គ្មានឃើញសញ្ញាណាថាកម្ពុជាអាចរៀបចំការបោះឆ្នោតដោយសេរីនិងយុត្តិធម៌បានឡើយហ្នឹងចំពោះអ្នកដែលជុំវិញលោកអូបាម៉ាអ្នកនៅក្នុងគណៈបកប្រឆាំងគឺថាសមាជិកព្រឹទ្ធសភាដូចលោកម៉ាក់កេនខាងសាធារណរដ្ឋបកសាធារណរដ្ឋលោកជូលីបឺកម៉ាន់ខាងបកឯករាជ្យលោកបាក់បារ៉ាបុកសឺខាងបកប្រជាធិបតេយ្យហើយបូកនឹងសមាជិកសភាសមាជិកព្រឹទ្ធសភាដតៃទៀតចំនួនទាំងអស់12អ្នកហ្នឹងគឺថាបានស្នើសុំឲ្យលោកអូបាម៉ាលើករឿងសិទ្ធិមនុស្សមកនិយាយជាមួយហ៊ុនសែនពេលណាលោកទៅដល់នៅប្រទេសកម្ពុជាសមាជិកព្រឹទ្ធសភាទាំងអស់ហ្នឹងគេនិយាយចេះទៀតគេដឹងចឹងទៀតគេថាសុំពិសេសលើករឿងលោកមុំសណ្ដងដូលើករឿងលោកឈុតវិធីដែលជាអ្នកការពារធនធានធម្មជាតិហ្នឹងឲ្យនិយាយពីព្រោះគេដឹងថាការសម្លាប់លោកឈុតវិធីហ្នឹងគឺវាមានតកតងទៅនឹងអ្នករកស៊ីជាមួយបកប្រជាជនហ៊ុនសែននឹងទៅទៀតអាហ្នឹងពីរឿងអ្នកនយោបាយនៅក្នុងសហរដ្ឋអាមេរិករួចវាមានរឿងមួយទៀតអង្គការក្រៅរដ្ឋាភិបាលដូចជាខាង Human Rights Watch នៅអាស៊ីលោកប្រាតអាដាមអញ្ចឹងគេធ្វើរបាយការណ៍មួយដែលមានឈ្មោះថាអនអង់គ្លេសជាភាសាអង់គ្លេស Tell them that I want to kill them ប្រែជាខ្មែរសម្រាយទៅគឺថាប្រាប់ពួកវាទៅថាអញចង់សម្លាប់ពួកវាដូចនេះគឺជារបាយការណ៍មួយដែលបញ្ជាក់ថាលោកប្រាតអាដាមនឹងក្នុងនោះទៅសេថាមានការសម្លាប់មនុស្សជាង300នាក់មកដល់ថ្ងៃនេះវាស្ថិតនៅក្នុងក្រៅប្រព័ន្ធច្បាប់តុលាការនៅឡើយគឺថាមានបណ្ដាញក្រុមអ្នកសម្លាប់មនុស្សអញ្ចឹងហ្មងគេមានបច្ចេកឈ្មោះទៅទៀតដូចជាលោកឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងឬក៏មនុស្សខ្លះនៅក្នុងរដ្ឋមន្ត្រីនៃមហាផ្ទៃក្រុមនគរបាលក្រុមប៉ូលីសព្រំប្រទានគឺថារហូតដល់មានការសម្លាប់ដល់អាមេរិករបួសអាមេរិកកាំងម្នាក់កាលជំនាន់នោះជំនាន់ឆ្នាំ1998ពេលគេបាក់បោនៅមុខរដ្ឋសភាអីចឹងទៅហើយរហូតដល់គេនិយាយពីរឿងលោកសំរងស៊ីនឹងយករឿងនឹងទៅប្តឹងនៅតុលាការញូវយ៉កពីឆ្នាំ2005រួចហើយគាត់ដកពាក្យប្តឹងនេះមកវិញព្រោះមានការជជែកជាមួយហ៊ុនសែនដើម្បីត្រូវរើគ្នាចូលស្រុកខ្មែរអីចឹងទៅឡាអានឹងអង្គការក្រៅរដ្ឋាភិបាលហើយនៅអាស៊ាននោះទៀតសមាគមអាស៊ានគឺគេនាំគ្នាធ្វើសេចក្តីព្រាងប្រកាសសិទ្ធិមនុស្សមួយសម្រាប់សមាគមអាស៊ានអញ្ចឹងហើយបាននាំឲ្យ
ប្រតិកម្មប្រឆាំងច្រើនគ្នាពីអ្នកស្រុកប្រជាពលរដ្ឋនៅអាស៊ានផងពីនៅអន្តរជាតិផងពី Human Rights Watch ផងពីនៅសហរដ្ឋអាមេរិកផងពីអង្គការសហប្រជាជាតិពីនៅអឺរ៉ុបទៅទៀតតែយើងដឹងហើយថាសមាគមអាស៊ាននេះមាន10ប្រទេស3ប្រទេសគឺថាយួនលាវខ្មែរហ្នឹងគឺថាសិតតែជាប្រទេសកុម្មុយនីសដូច្នេះគេពុំសូវគោរពសិទ្ធិមនុស្សប្រមាណទេហើយក្រុមប្រទេសដតៃទៀតឧទាហរណ៍ថាប្រទេសមីយ៉ាន់ម៉ាឬភូមាហ្នឹងទើបតែចេញពីរបបផ្ដាច់ការទេហើយប្រទេស6ទៀតនោះហ្វីលីពីនឥណ្ឌូនេស៊ីម៉ាឡេស៊ីប្រ៊ុណេសិង្ហបុរីសៀមហ្នឹងគឺថាជាប្រទេសមួយដែលគេមានការគោរពសិទ្ធិមនុស្សខ្លះៗទៅហើយតិចឬច្រើនតែមិនទាន់ជាមានស្តង់ដារដូចអន្តរជាតិនៅឡើយទេគឺថាហើយវាមានគោលការណ៍មួយធម្មនុញ្ញរបស់គេមួយនៅក្នុងអាស៊ាននេះគឺថាគេមិនជ្រៀតជ្រែកផ្ទៃក្នុងរបស់ប្រទេសណាមួយទេដូច្នេះការធ្វើសេចក្តីប្រកាសព្រាងនៃសិទ្ធិមនុស្សជាសកលនៅក្នុងអាស៊ាននឹងនាំធ្វើឲ្យមានប្រតិកម្មគ្រប់មជ្ឈដ្ឋានទាំងអស់ហើយគេយល់ថារដ្ឋទាំងអស់នឹងនាំគ្នាត្រូវរើគ្នាធ្វើមិនធ្វើច្បាប់សិទ្ធិមនុស្សនឹងដើម្បីទៅប្រក្រតីពលរដ្ឋអាស៊ានទេហើយបំរើអ្នកកាន់អំណាចទេអានឹងពីប្រតិកម្មរបស់ប្រទេសអាស៊ានហើយនៅស្រុកខ្មែរនឹងក៏មានការប្រតិកម្មច្រើនដែរឧទាហរណ៍ដូចជាខាងមជ្ឈមណ្ឌលសិទ្ធិមនុស្សរបស់លោកអ៊ូវិរៈនឹងគឺថាគេនាំគ្នានិយាយពីការរំលោភដីធ្លីពីសំណាក់អ្នកមានលុយពីសំណាក់អ្នកមានអំណាចពីសំណាក់ក្រុមហ៊ុនឯកជនហើយគាត់បានជំនុំនៅស្រុកដងតុងខេត្តកពតនឹងជំនុំខ្សប់គ្រប់ពីរឿងការគោរពសិទ្ធិមនុស្សការទន្ទ្រានដីធ្លីការប្រព្រឹត្តអំពើពុករលួយភាពមិនប្រក្រតីក្នុងការធ្វើសម្បត្តិកំណើតកង្វះសេរីភាពហាមឃាត់មិនឲ្យបញ្ចេញមតិឬក៏ការហាមឃាត់មិនឲ្យរួមប្រជុំការហាមឃាត់រឿងសារព័ត៌មានជាច្រើនណាស់តុលាការមិនយុត្តិធម៌មានការជ្រៀតជ្រែកតុលាការនឹងខាងនៅស្រុកខ្មែរគឺខាងលោកអ៊ូវរៈមជ្ឈមណ្ឌលសិទ្ធិមនុស្សនឹងដតៃទៀតក្រុមដតៃទៀតហើយនៅក្នុងបង្កក់សហគមន៍បង្កក់បរិយាឡានឹងគឺថាមានអ្នកស្រីទីបណ្ឌីគាត់ជាអ្នកដឹកនាំនឹងមានកុមារាកុមារីអីចឹងទៅដោយអស់សង្ឃឹមពេកចឹងនាំគ្នាគូផ្កាឈូករហូតដល់គេឃើញគាត់ទៅសេថាជាផ្កានៃសេរីភាពខ្មែរបានលើផ្កាឈូកហ្នឹងឥឡូវជានិមិត្តរូបនៃសេរីភាពខ្មែរហើយបងប្អូននៅភូមិនៅចិត្តបុយតុកនោះឈ្មោះភូមិពោសែនជ័យនោះគឺថាអស់សង្ឃឹមពេកទៅទៅសេ SOS បានលើថាជួយផងហើយរូបមានរូបលោកអូបាម៉ានៅលើតបូលទៀតរហូតដល់ប៉ូលីសខ្មែរទៅចាប់8អ្នកយកទៅឃុំឃាំងទៅទៀតឥឡូវនេះថាដោះលែងមកវិញហើយហើយចំណែករដ្ឋាភិបាលប្រតិកម្មរបស់គេនឹងគឺដដែលចឹងគឺថាគេកម្រិតដីកម្រិតចំនួនមនុស្សក្នុងការធ្វើបាតកម្មគឺថានៅដដែលចឹងហើយដូច្នេះហើយបានជាថាគេពង្រួមសិទ្ធិហ្នឹងអត់ប្រជាប្រដ្ឋខ្មែរអត់មានសិទ្ធិធ្វើនយោបាយឲ្យគ្រប់គ្រាន់ទេគឺថារបៀបដូចតែអាស៊ានគេនាំគ្នាធ្វើសេចក្តីប្រកាសសិទ្ធិមនុស្សដែលมันមានស្តង់ដារស្មើនឹងប្រកាសជាសកលនៃសិទ្ធិមនុស្សស្រុកខ្មែរនេះគឺគិតតែពីកម្រិតហ្មងយើងមែនតើគេអត់មានសិទ្ធិកម្រិតសិទ្ធិមនុស្សទេអត់មានសិទ្ធិអីសោះមានតែត្រូវធ្វើម៉េចការពារឲ្យយើងអនុវត្តសិទ្ធិមនុស្សបានពេញលេញតែជាប្រទេសខ្មែរយើងនឹងគឺថាពេលដែលលោកអូបាម៉ាចេញទៅដល់ស្រុកខ្មែរនេះគឺថាបិទច្រកបិទផ្លូវគ្រប់កន្លែងទាំងអស់ជួបអត់បានអីបានម៉េចទោះជាអ្នកកសែតក៏ដោយបើថាលោកហ៊ុនសែនទៅចែកជាមួយលោកអូបាម៉ានឹងគ្មានអ្នកកសែតណាបានដឹងរឿងពិតប្រាកដហើយចប់ហើយក៏មិនដឹងបានទទួលនៅសន្និសីទកសែតនឹងឲ្យច្បាស់លាស់តើលោកហ៊ុនសែននិងលោកអូបាម៉ានឹងនិយាយពីអីមកខាងគាត់នឹងនិយាយថាអញ្ចេះទៅខាងសហរដ្ឋអាមេរិកនេះគេនិយាយខាងចុះទៅគឺថាវានាំឲ្យវិលក្បងគ្រប់គ្នាទាំងអស់ចឹងហើយនៅអឺរ៉ុបនៅសហរដ្ឋអាមេរិកនៅអីហ្នឹងគឺថាក៏មានប្រតិកម្មពីពលរដ្ឋខ្មែរដែលនៅខាងកៅសុងដែរគេថាប្រឆាំងខ្លាំងពីរឿងនៃសិទ្ធិធនធាននៅស្រុកខ្មែរនឹងដែរដូច្នេះពីរឿងសិទ្ធិមនុស្សបញ្ហាសិទ្ធិមនុស្សជាទូទៅនឹងបញ្ហាសិទ្ធិមនុស្សនៅស្រុកខ្មែរនឹងខ្ញុំយល់ថានៅតែជាបច្ចុប្បន្នភាពគ្រប់ទីកន្លែងគ្រប់ពេលវេលាទាំងអស់ក្នុងសភាពការដ៏ស្មុគស្មាញធ្ងន់ធ្ងរបែបនេះតើប្រជាពលរដ្ឋខ្មែរត្រូវធ្វើយ៉ាងណាដើម្បីឲ្យមានឲ្យបានឯករាជ្យមកវិញព្រមទាំងឲ្យប្រជាពលរដ្ឋទទួលបានសិទ្ធិសេរីភាពពេញលេញឡើងវិញនោះបាទយើងដឹងហើយថាយួនចូលមកស្រុកខ្មែរតាំងពីថ្ងៃ7មករា1979 34ឆ្នាំមកហើយ
ដំណោះស្រាយពិភពលោកដើម្បីឲ្យខ្មែរមានឯករាជ្យខ្មែរមានសិទ្ធិសេរីភាពនឹងគឺថាដោយកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារ1991 21ឆ្នាំមកហើយដូច្នេះយើងប្រជាពលរដ្ឋខ្មែរទាំងអស់នឹងយល់មើលឃើញការគោរពរឿងនឹងទាំងអស់អត់មានឃើញការគោរពអត់ឃើញអត់មានការលុបនៃសន្ធិសញ្ញា1979 1982 83 85នឹងទេដូច្នេះបដិវត្តការឈូកមើលឃើញថាបើយើងអត់ទាន់មានលក្ខណៈពីរយ៉ាងដែលខ្ញុំនឹងអត្ថាធិប្បាយតទៅនេះទេគឺថាយើងអត់អាចដោះស្រាយបញ្ហាសន្ធិមនុស្សឯករាជ្យប្រជាធិបតេយ្យបាននៅស្រុកខ្មែរទេពីព្រោះប្រទេសកម្ពុជាយើងនឹងអត់ឯករាជ្យហើយខ្ញុំលើមើលរហូតដល់ចេះតែទៀតថារបបប្រជានិយមនឹងដែលនៅក្នុងនឹងមានរបបកុម្មុយនីសបកប្រជាជនកម្ពុជាហ៊ុនសែននឹងដែរនឹងហើយទាំងអ្នកប្រឆាំងអ្នកអីនឹងគឺថាខ្ញុំមើលទៅរបបនឹងមែនតើទៅជារបបនៃក្បត់ជាតិមិនបានថាខ្ញុំថាក្បត់ជាតិពីព្រោះគេឲ្យលុប1991នឹងកិច្ចព្រមព្រៀងគេឲ្យលុបសន្ធិសញ្ញា1979 1982 1983 1985របបប្រជានិយមបកកុម្មុយនីសទាំងអស់គ្នានឹងមិនលុបបែរជាមិនលុបទៅនាំគ្នាបង្កើតសន្ធិសញ្ញាពេញប្រទេស2005មកទៀតដូច្នេះខ្ញុំយល់ថារបបនៅក្នុងស្រុកខ្មែរសពថ្ងៃគឺថាមិនមែនជារបបរបស់ខ្មែរប្រជាពលរដ្ឋខ្មែរទូទៅគឺជារបបមួយនៅក្រោមការគ្រប់គ្រងបរទេសដូច្នេះដរាបណាយើងអត់បានឯករាជ្យទេដរាបនោះយើងអត់មានសិទ្ធិសេរីភាពជាមូលដ្ឋានអីទេនឹងទី1ទី2ទៅទៀតរបបនឹងវានៅក្រោមអំណាចដឹកការរបស់បកប្រជាជនកម្ពុជាហ៊ុនសែននៅក្រោមការជិះជាន់របស់យួនហើយនៅក្រោមអំណាចរបស់ចិនទៅទៀតអញ្ចឹងហើយបានជាមានភាពស្មុគស្មាញគ្រប់បែបយ៉ាងទាំងអស់មកដល់សប្តាហ៍ថ្ងៃនឹងតែយើងត្រូវធ្វើម៉េចជាប្រជាជនខ្មែរត្រូវធ្វើម៉េចខ្ញុំយល់ថាទី1ត្រូវតែរំដោះចេញពីណែរបបអាណានិគមយួនសួរថារំដោះពេលណារំដោះពេលណារំដោះយ៉ាងម៉េចនឹងអានឹងគឺជាណែទឹកដីសម្រេចរបស់ប្រជាពលរដ្ឋខ្មែរមកដល់ថ្ងៃនេះបានន័យថា34ឆ្នាំហើយ21ឆ្នាំក្រោយពីកិច្ចព្រមព្រៀងប៉ារីសនឹងបានន័យថាឥឡូវនេះប្រជាពលរដ្ឋខ្មែរត្រូវប្រឈមមុខជាមួយអ្នកដឹកនាំខ្មែរអ្នកដឹកនាំខ្មែររបបខ្មែរដែលជារបបណែរបបផ្ដាច់ការដែលជារបបនៃក្បត់ជាតិឥឡូវមានប៉ុណ្ណឹងទេមានតែប្រជាពលរដ្ឋខ្មែរពីពួកប្រជាពលរដ្ឋខ្មែរប្រជាពលរដ្ឋទាំងអស់ហ្នឹងគឺជាប្រភពនៃអំណាចពេលណារំដោះពេលណាខ្ញុំយល់ថាបើរំដោះបានឆាប់វារិតតែប្រសើរមិនបានខ្លាំងចឹងពីព្រោះប្រជាពលរដ្ឋយើងមានពេលកសាងស្រុកពីព្រោះបើយើងទៅយួននឹងហ៊ុនសែនវាបោះបង្គោលចប់ពីព្រោះគេគាត់និយាយហើយជាមួយយួនគេថាធ្វើម៉េចឲ្យបានដោះស្រាយចប់រឿងបង្គោលហ្នឹងដំណាច់ឆ្នាំ2012ឥឡូវគេថាបោះបង្គោលมันអាចបញ្ចប់បានទេបន្តទៅមុខទៀតចឹងទៅដូច្នេះបើយើងបដោយឲ្យហួសពីហ្នឹងបានន័យថាអាណានិគមយួនហ្នឹងហើយអំណាចដឹកការហ៊ុនសែនហ្នឹងវារឹងមាំដូច្នេះបើប្រជាពលរដ្ឋខ្មែរនាំគ្នាងើបបះបោខ្ញុំនិយាយងើបបះបោហ្នឹងគឺថាមិនមែនយើងអត់សិទ្ធិទេពីព្រោះកាលណាយើងអត់ឯករាជ្យយើងនៅក្រោមផ្ដាច់ការយើងត្រូវតែងើបបះបោឲ្យដូចជានៅអារ៉ាប់ចឹងគេគ្រាន់តែក្រោមផ្ដាច់ការអំណាចផ្ដាច់ការគេងើបបះបោនៅទូនីស៊ីនៅអេស៊ីបនៅលីប៊ីនៅសៀរីគេងើបបះបោហ្នឹងគេមិនមែននៅក្រោមអំណាចនៅក្រោមអាណានិគមផងគេងើបបះបោដូច្នេះបើយើងធ្វើឲ្យបានឆាប់គឺជាការប្រសើរប៉ុន្តែសេចក្តីសម្រេចទាំងអស់វាស្ថិតនៅលើប្រជាពលរដ្ឋខ្មែរនឹងឯងនៅនឹងទីកន្លែងពីព្រោះថាយើងខ្មែរទាំងអស់គ្នាវាប្រមមយល់ថាស្រុកយើងវាខ្ញុំកចាស់គេហើយរបបយើងនឹងវាក្បត់ជាតិហើយយើងត្រូវតែធ្វើមិនមែនយើងត្រូវដេកស្ងៀមទេយើងត្រូវតែធ្វើមិនបានតែអញ្ចឹងបងប្អូនជនរួមជាតិមនុស្ស3នាក់ដែលយើងគួរគោរពឧទាហរណ៍ដូចលោកម៉ាក់តាំងលីតទឹកគីងអ្នកដឹកនាំជនជាតិស្បែកខ្មៅនៅសហរដ្ឋអាមេរិកលោកម៉ាថាកងឌីនៅឥណ្ឌាលោកម៉ង់ដេឡាគឺថាអនុវត្តវិធានការផ្លែកផ្លែកពីគ្នាក៏ប្រតែគេធ្វើមកគេត្រូវតែធ្វើមកលោកម៉ាក់តាំងលីតទឹកគីងថាសិទ្ធិយើងទាំងអស់បើយើងមិនទៀមទាទេអ្នកដែលជិះជាន់យើងគេមិនអោយទេគេនាំគ្នាដើរមកដែរអញ្ចឹងហើយបានជាលោកអូបាម៉ាទៅជាជនជាតិអាមេរិកស្បែកខ្មៅហ្នឹងក៏ជាប្រជាជនស្បែកខ្មៅលើកទី1ដែលបានធ្វើប្រធានរដ្ឋាភិបាល2អាណត្តិនៅក្នុងប្រទេស
ៅសហរដ្ឋអាមេរិកលោកកងឌីក៏ជំនាន់គាត់នេះគាត់ថាត្រូវតែធ្វើតែគាត់យកវិធីអហិង្សាព្រោះនៅខាងមុខគាត់នោះគឺប្រទេសឥណ្ឌាហើយលោកម៉ង់ដាឡាគាត់ថាគាត់ត្រូវតែធ្វើដែរម៉ង់ដាឡានៅអាហ្វ្រិកខាងត្បូងគាត់ត្រូវធ្វើដែរគឺគាត់ប្រាប់ឲ្យយុវជនជាប្រជាពលរដ្ឋទាំងអស់បះបោរឡើងគឺថាបើការប្រកាន់នៃពណ៌សម្បោរនៅអាហ្វ្រិកខាងត្បូងនឹងអញ្ចឹងយើងទៅរួចទេគឺថាគាត់សុខចិត្តជាប់ពន្ធនាគារជិត30ឆ្នាំដូច្នេះត្រូវតែធ្វើយ៉ាងណាធ្វើយ៉ាងណីគឺអាស្រ័យនៅលើប្រជាពលរដ្ឋនិងអ្នកនៅទីកន្លែងដូច្នេះនៅស្រុកខ្មែរយើងត្រូវតែធ្វើកាលណាយើងធ្វើឲ្យបងប្អូនជាប្រដ្ឋធ្វើឲ្យកាលណាយើងឈ្នះឲ្យយើងមានច្បាប់យើងមានអូនយើងមានអង្គការសហប្រជាជាតិយើងមានក្រុមប្រឹក្សាសន្តិសុខនៅអង្គការសហប្រជាជាតិយើងមានតុលាការយុត្តិធម៌យើងមានមូលដ្ឋានមួយគឺកិច្ចព្រមព្រៀងប៉ារីសនឹងឯងគេជួយយើងឲ្យកាលណាយើងទៀមទាហ្នឹងមិនមែនយើងជាភេរវករទេអត់មានថាយើងភេរវករយួនក៏គាត់យើងមិនបានហ៊ុនសែនក៏គាត់យើងមិនបានចិនក៏គាត់យើងមិនបានអាមេរិកកាំងក៏គាត់យើងមិនបានព្រោះយើងអត់ចង់ធ្វើខ្ញុំគេអត់ចង់ធ្វើខ្ញុំយួនអត់ចង់ធ្វើខ្ញុំចិនអត់ចង់ធ្វើខ្ញុំអាមេរិកកាំងអញ្ចឹងហើយបានអាមេរិកកាំងដែលគេមានសេរីភាពខ្លះហ្នឹងគេថាអ្នកឯងត្រូវគោរពសិទ្ធិមនុស្សថាឲ្យក្រុមហ៊ុនសែនហ្នឹងអ្នកឯងត្រូវសិទ្ធិមនុស្សទៅដើម្បីតតអញ្ចឹងបានខ្ញុំអាចពង្រឹងពង្រីកឲ្យមានជំរឿននៃការតំណែងតំណងរវាងណែការរកស៊ីសេដ្ឋកិច្ចការកសាងអីទៅវិញទៅមកតែក្រុមហ៊ុនសែនហ្នឹងគាត់គេឆ្លើយមករបៀបដូចអាយ៉ៃអញ្ចឹងឆ្លើយមកថាស្អីស្អីណាពីពួកគេអានគេអញ្ចឹងអញ្ចឹងនឹងឲ្យជំនួយមិនឲ្យជំនួយទេគឺថាឲ្យណែកម្ចីដោយអត់ចំណងមិនមែនអត់ចំណងទេបើមិនអត់ចំណងមិនមែនចេះតែប្រគល់ណែកម្មសិទ្ធិដីធ្លី99ឆ្នាំនៅក្នុងសតវត្សទី21កម្មសិទ្ធិដីធ្លី99ឆ្នាំវាមិនដែលលឺវាមិនដែលលីដូច្នេះខ្ញុំយល់ថាបើនៅតែមានរបបផ្ដាច់ការប្រជាពលរដ្ឋអត់មានសេរីភាពទេពីព្រោះសប្ដាហ៍ថ្ងៃនេះអ្នកដឹកនាំនឹងមានអ្នកគ្រប់គ្រងគ្រប់គ្រងនឹងគឺមានម៉ាហ្វ្យាមានអ្នកពុករលួយមានឧត្តមសេនីយ៍ហើយពួកនឹងក្រុមគេនឹងគេថាអង្គការនឹងគេរកស៊ីមានកប់ក្តោងគឺនៅណាអីពីព្រោះរបបនឹងវាគ្រប់គ្រងពួកនោះគឺគិតតែប្រយោជន៍ផ្ទាល់ខ្លួនពួកនឹងគឺក្បត់ជាតិហើយអ្នកដែលវេទនាណ៎ណាវេទនាគឺនៅខ្មែរយើងនឹងឯងហើយយើងទាំងអស់គ្នាយើងដឹងទាំងអស់តើណ៎ណាខ្លះជាណែអុកញ៉ា410អ្នកយើងដឹងឈ្មោះមានឡៅមិញខិនមានយាយភូមានលីយ៉ុងផាត់មានសុកគងមានអូចានជាង10អ្នកហ្នឹងអាហ្នឹងហើយជាចន្ទល់របស់អំណាចផ្ដាច់ការនឹងឯងហើយអ្នកដែលរងទុកវេទនាគឺអ្នកដែលបះបោរពេលលោកណែអូបាម៉ាមុនដល់ស្រុកយើងហើយពេលលោកអូបាម៉ាទៅដល់ហើយពេលលោកណាចេញមកវិញគឺថាមានប្រជាពលរដ្ឋខ្មែរនឹងទេដែលវេទនាដូច្នេះយើងមិនអាចទុករបបរបៀបនឹងដើម្បីជិះជាន់ប្រជាពលរដ្ឋជាទូទៅអញ្ចឹងទេហើយជារបបខ្ញុំក៏ចាស់គេទៅទៀតនៅប្រទេសអារ៉ាប់គេអត់បោះឆ្នោតទេគេអត់យកវិធីបោះឆ្នោតទេគេធ្វើម៉េចឲ្យស្រុកនឹងមានសេរីភាពសិនបើគេបោះឆ្នោតស្រុកយើងនេះគឺថាយើងត្រូវទៀមទាយកឯករាជ្យសិនយកហើយយើងរំលំផ្ដាច់ការសិនទៅយើងគិតគូរពីរឿងស្អីស្អីទៅទៀតដូច្នេះតើយើធ្វើម៉េចតើយើងត្រូវឈរលើស្អីដើម្បីសម្រេចអ្វីៗដែលយើងដេញដើម្បីទទួលឯករាជ្យដើម្បីរំលំបបផ្ដាច់ការហ្នឹងទី1ខ្ញុំយល់ថាគោលការណ៍ជាធំគឺយកជាតិជាធំអញ្ចឹងហើយបានជាបដិវត្តការជុំយើងចែកគ្នាអស់ជាយូរយារណាស់មកហើយថាយើងមានគោលដៅ3ទាមទារឯករាជ្យរំលំបបផ្ដាច់ការនិងកសាងរបបសេរីដើម្បីលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សគឺថាមាន3ហ្នឹងហើយបើយើងយកចិត្តជាធំយើងរួមរំគ្នាបានណាប៉ុន្តែយើងត្រូវប្រយ័ត្នចេះប្រយ័ត្នសត្រូវពីព្រោះសប្តាហ៍ថ្ងៃនេះនៅក្នុងរបបសប្តាហ៍ថ្ងៃហ្នឹងណាវាមានពួកក្បត់ជាតិវាមានអមិយអខោវាមានបញ្ញវន្តឆ្កែចាំផ្ទះវាមានបញ្ញវន្តសត្វសេកវាមានប្រជាពលរដ្ឋខ្លះហ្នឹងគឺថាអត់ខ្វល់អីច្រើនទេដូចសត្វជ្រូកចឹងមានប្រជាពលរដ្ឋខ្លះនឹងដូចបញ្ញាក្អែកចឹងមានក្រុមអុកញ៉ាខ្លះនឹងគឺថាបន់ឲ្យតែស្រុករញ៉ៃរញ៉ៃរបៀបនឹងចឹងទេដើម្បីរកស៊ីស្រួលមានបានអានឹងសត្វតពួកគិតប្រយោជន៍ផ្ទាល់ខ្លួនហើយអ្នកខ្លះសប្បាយចិត្តណាស់បើស្រុកអត់មានការគោរពច្បាប់ចឹងដូចជាអ្នកកាន់អាវុធប៉ូលីសនគរបាលតាហានគឺថាឲ្យតែអត់គោរពច្បាប់គឺថាគេមានអំណាចគេធ្វើអីបានតាមចិត្តហើយអ្នកខ្លះសប្បាយណាស់ក្នុងរបបបៀបហ្នឹងគឺថាដើម្បីគេលួចជាតិ
គេហៅថាខ្មែរយើងហៅថាត្រីងៀតជាតិពងនោះគឺមនុស្សអស់នោះអត់មានមនសិការជាតិទេអត់មានមនសិការជាតិទេដូច្នេះយើងមួយទៀតគឺថាយើងត្រូវមានសិលធម៌សាមគ្គីគ្នាខ្ញុំសួរបងប្អូនទាំងអស់ជាប្រជាខ្មែរទាំងអស់គ្រប់និន្នាការបាទស្រុកយើងមានគ្រោះថ្នាក់របៀបហ្នឹងតែយើងរួមរងគ្នាបានឬមិនបានបានន័យថាយើងត្រូវតែរួមរងគ្នាបានបាទជាប្រជាយើងទាំងអស់រស់ក្រំពើផ្ដាច់ការតែយើងត្រូវរួមរងគ្នាបានឬមិនបានខ្ញុំថាអាចរួមរងគ្នាបានស្រុកខ្មែររបៀបដូចក្រុមបាល់ទាត់ចឹងបាល់ទាត់មិនមែនតែម្នាក់ទេមិនមែនតែមានតែម្នាក់យកបាល់ទៅទាត់ចូលទីគេទៅឈ្នះតែមិនទេវាមានគ្នាមកដណ្ដប់អ្នកមានអ្នកខ្លះចាំទីប៉កែចាំទីអ្នកខ្លះទាត់បាល់បញ្ចូលទីប៉កែអ្នកខ្លះដណ្ដើមបាល់អ្នកខ្លះការពារទីអ្នកខ្លះបញ្ជូនបាល់ឲ្យអ្នកទាត់បញ្ចូលហើយមានកាប៊ីតែនមានអ្នកបង្ហាត់ហើយសំខាន់ទៀតណាអ្នកមើលនោះគឺថាបើគេយើងជួយគ្រប់គ្រងខែអ្នកទី12នោះគឺថាជួយគ្រប់គ្រងគឺថាអ្នកដែលទាត់បាល់នឹងគេមានទឹកចិត្តនិងខំធ្វើម៉េចឲ្យឈ្នះដូចនេះខ្ញុំយកសម្ដីរបស់លោក Kennedy John Fitzgerald Kennedy ហ្នឹងគាត់និយាយថាអញ្ចេះដើម្បីអប់រំប្រជាពលរដ្ឋអាមេរិកកាំងថាយើងត្រូវសួរខ្លួនឯងថាយើងអាចជួយស្រុកយើងបានយ៉ាងណាខ្លះអាហ្នឹងចំពោះអ្នកស្នេហាជាតិតែចំពោះអ្នកមិនស្នេហាជាតិគេសួរអញ្ចេះតែលោក Kennedy ប្រហែលតែកុំសួរអញ្ចឹងកុំសួរថាយើងអាចទាញយកប្រយោជន៍អ្វីខ្លះពីប្រទេសយើងអាហ្នឹងកណ្ដាសួរអញ្ចឹងយើងក្បត់ជាតិដែរយើងអត់ឆ្លងជាតិយើងទៅសួរថាតើយើងត្រូវសួរខ្លួនឯងថាយើងអាចជួយស្រុកយើងបានយ៉ាងណាខ្លះម្នាក់បន្តិចទួយអ្នកបន្តិចទួយហើយខ្ញុំសួរថាតើយើងរួបរวมគ្នាសាមគ្គីគ្នាបានឬមិនបានខ្ញុំយល់ថាយើងរួបរวมគ្នាបានសាមគ្គីគ្នាបានយកប្រយោជន៍ជាតិជាធំហ្នឹងទៅហើយយើងយកយល់គ្នាហើយយើងមិនរើសអើងយើងមិនរើសអើងខ្ញុំមានការពិសោធន៍នៅក្នុងបដិវត្តការជុកយើងមានការពិសោធន៍ទាំងអស់គ្នាយើងនាំគ្នាទៅជែកឧទាហរណ៍យើងមានតំណែងដំណងជាប្រយោលទេជាមួយសមាគមលោកមុំស្នងដូសមាគមអ្នកជាតិតៃហ្នឹងមានសមាគមបឹងកក់បរិយាកីឡាថ្មគូលអីចឹងទៅមានសមាគមក្រុមមួយដែលគេការពារសិទ្ធិលំនៅឋានមានលោកសៀពិរមមានលីកាដូមានអីចឹងទៅមានសមាគមកាត់ដេដែលបាក់ធ្វើបាតកម្មជាមួយលោករងឈុនមានគណៈបកប្រឆាំងមានអំណាចពលរដ្ឋខ្មែរមានខ្មែរម្ចាស់ស្រុកមានគណៈកម្មការព្រំដែនមិនបានថាខ្ញុំនិយាយអាចនិយាយទៅបានពីព្រោះកាលពីថ្ងៃ15ខែកក្កដានោះគេចាប់លោកមុំស្នងដូពួកយើងបានចំណុំគ្នាយកថ្ងៃ15ហ្នឹងគេធ្វើម៉េចគឺបាននាំគ្នាទៅសេអត្តបទជាបារាំងជាអង់គ្លេសជាខ្មែរផ្ញើទៅគ្រប់ទិសទីហើយទៅអង្គការសហជាតិទៅសហរដ្ឋអាមេរិកទៅ Human Rights World ទៅអូបាម៉ាទៅម៉ាក់កេនទៅអីចឹងទៅហើយស្ដាប់ដល់ថ្ងៃ16ហ្នឹងមិនមែនតែពួកខ្ញុំម្នាក់ទេអ្នកដទៃក៏ធ្វើអញ្ចឹងដែរដល់ថ្ងៃ16កក្កដានេះគេប្រតិកម្មពេញទឹកពេញដីការពារលោកមុំសំដូសុំឲ្យរដ្ឋាភិបាលខ្មែរហ្នឹងដកលោកមុំស្នងដូឡើងវិញហើយយើងពីមុនមកយើងក៏បានចូលរួមជាមួយក្រុមលោកសួនសេរីសថានៅប៉ារីនឹងពេលនោះឯងមានគេគៀសលុយដើម្បីជួយនៅសមាគមលោកមុំស្នងដូពីពួកគេយើងយល់ថាលោកក្រុមលោកមកណនដូធ្វើអំពើល្អជួយអ្នកក្រីក្រជួយអ្នកក្រីក្រខ្លះដើម្បីធ្វើអត្តសញ្ញាណប័ណ្ណអីចឹងទៅហើយជាមួយសមាគមបរិយាកីឡាគឺថាយើងអត់ដែលស្គាល់លោកស្រីទេវនីនឹងទេតែដល់យើងឃើញកម្មារាកម្មរៃខំកាន់ផ្កាឈូកទៅទៀមទាឲ្យម្ដាយដែលគេយកទៅដាក់គុកជាង10អ្នកហ្នឹងគឺថាយើងខំសរសេរជាខ្មែរជាអង់គ្លេសជាបារាំងផ្ញើគ្រប់ទិសទីរហូតដល់ឥឡូវនេះយើងមាននៅគេហទំព័រទៀតយើងដាក់រូបវីដេអូលោកមុំស្នងដូក្រុមបឹងកក់បរិយាកីឡានិងក្រុមការពារសិទ្ធិលំនៅឋានដែលថ្ងៃមុននោះគេនាំគ្នាធ្វើការនៅបាតកម្មនោះ40សហគមន៍គឺថាពួកយើងនឹងនាំគ្នាយកមកដាក់នៅក្នុងគេហទំព័ររហូតហើយសម្រេចថាកាលណាអស់លោកនឹងអ្នកស្រីទឹមសមនីអ្នកស្រីយមបផានឹងមិនចេញពីប៉ុនអ្នកទៀតទេឬក៏លោកមុំងមិនទាន់ចេញទេយើងដាក់រហូតហើយជាមួយអ្នកកាត់ដេជាមួយរងឈុននឹងយើងបានសរសេរដូចគ្នាអញ្ចឹងយើងបានសរសេរគ្រប់ទិសទីចឹងទៅរហូតដល់មានប្រតិកម្មអ្នកនៅអឺរ៉ុបនៅស្អីហ្នឹងគេឃើញថាក្រុមហ៊ុន H&M Gap
นายริบบกนั่งใดจะให้ท่าเก่งประวัติเลยมีวัดในสกมาหนึ่งกรรมกรกรรมการีนีหนึ่งเพื่อการอัดเมียนประคายจราจรเนี่ยดูสลบไอ้จังนั้นในรบนี่กินมองเนี่ยเธอปฏิกรรมเธอเจียดูสลบไอ้จังนั้นนำไปเป็นแยกสมาร์ตได้สักกลุ่มในรบหนึ่งถ้าในโครงการปฏิบัติ นักปัตโดยแต่ประชังจังกันนายยืนคืนลูกสนชัยในยืนไปเรื่องปรุงดานเชื่อเรื่องอ๋อต้องออกเหนือไอ้ยังมันก่อนเท่าเนตไรมูสกฮวนในยืนปีสถิตสตรายเรื่องไอ้ยังมันก่อนเท่าคะแนนโดยฉะนั้นยังให้บรรยายปีนะเนตก่อนเท่าลูกส่วนสตรายตาจะมูลฐานเป็นยังมันมองเนตแต่ทั่วปัตตะการจานดองนะในหมกตุกขมายในหมกตุกยวนนำใบกาเปียไอกระดิษขมายนำใบประชังนั่งอำเภอปัตตะการจังแต่แล้วเขาขมายมาจัดสรุปนั่นก็ยังมองเนตแต่จุบจุมในขนมกอดอ่าง ประชุมไปจังได้ให้จมวยลูกเซียนไปใส่ขนมกระนาคำกาพรมดานนั่นก็ยังบานจะจุบรวมประชุมไอ้ต่างอ่ะเนี่ยเด็กชนะยำทาเรื่องรวบรวมคณิตศาสตร์มากี่คณิตเยอะไอ้ทั่วบ้านบางยังยกโยนคณิตบางยังมันเรือหางบางยังกัดประจักษ์จิตเด็กชนะยังโยธายังอารวบรวมคณิตบ้านอ่ะบางยังยกมายังนั่งเกียรติธรรมยำเชื่อสักได้สันทานขึ้นโยธา ดังใบดอสลายปัญหาขมายต่างอ๋อเลยเมียนเพียบในสมกสมัยขนมเรืองสิทธิมนุษย์อ่อนนั้นก็ทายยังเมียนกูนอายปีกิตาแต่ดังยวนสันต่างอ๋อเนี่ยดังยวนสันสับทั้งไงยังเคยระบอบเรียนนมกระได้ระบอบคอมมิวนิสต์นิยมขมายกับหอมหอนแซนไอ้นั่นกระได้เจอระบอบมือขบเชียดกิตาขบเชียดคนละคอมอำนาจจะบอกยวนบอกฉันถ้ายังมีรัฐบาลมวยในสลายเชียดยังยวนทับเป็นนั่งรัฐบาลนั่งเลิกปัญหาเชียดนั่งตามโกลการะบอบ ในกิจกรรมเพียงปารีมไปตุลาปอนบัวการมวยนุ่งยกแต่อ้อยองค์การสับจิตจิตดอกสายมองกิธากรมประชาสันติสุขกรมประชาสันติสุขมันเกิดประจุนแต่ตุลาการอันตรายจิตตุลาการจุดทอนตรายจิตเพื่อให้เกิดดอกสายแต่ตามนั้นที่พูดยิงมันอาจโยธาอุยวนไกลสับเลียนเนี่ยยิงเชียงดับเลียนเนี่ยยิงจังเกย์เหม็นบัญชังบัญชังโดยอุติฮอในประเทศติมอร์ทางการทางดูนิซียิงปะดอยติมอร์ ทางการนั่งชกเธอไอ้จังเต้นให้สอบเออร์ร็อกนั่งเมียนปฏิโตกเมียนปฏิทมบัญชังได้บารังได้จิจวนสอบโตโตจังเต้นมูลนักโกนลุดสัมบัวไอ้จังเต้นนั่นอัตเต้ดูสิเนี่ยบอมโอนยืนต้องออกเนี่ยยืนเมียนสถิตเตรียมเตียไอ้กระดิษยืนเมียนสถิตรวมรวมระบอบประชายืนเมียนสถิตในกอสร้างสลบมวยได้ไอ้กระดิษได้กรุบสถิตมนุษย์นั่งอันวัดประเทศไทยสมองคนโลกอุจจาร ไอ้บ้านทัวร์สักได้อาทิตย์บ่ายอย่างกับบักบ่ายนั่งส้มจมริบเลียส้มเมียนอกาจูบนี่ไงคราวเดียวส้มจมริบเลียลูกส้มจมริบเลียพองได้บองโอนจนรวมเชิดได้บานสลับบรรจุปฏิบัติการชุกส้มออกก่อน